គណៈកម្មការនេះមានអង្គការច្រើនណាស់យើងទៅជួបនឹងគេឲ្យគេធ្វើសម្បត្តិអីមួយប្តឹងទៅអង្គការសហប្រជាជាតិគេ SCA ទៅគេថារដ្ឋបាលគឺប្រឹងទី1ហ្នឹងគឺរដ្ឋាភិបាលឯហ្នឹងដែលគេធ្វើឯកសារផ្សេងៗមកហ្នឹងគឺថាឲ្យយើងរដ្ឋាភិបាលធ្វើខ្លួនឯងគឺថា s'engage à mettre fin វាតារាងថាអញ្ចឹងថាយើងត្រូវទៅលុបខ្លួនយើងមួយគាត់អត់លុបទេហេតុអីបានលុបពីព្រោះលោកហ៊ុនសែនថាលោកដឹងហើយដែលប្រគល់អាស៊ាននោះសមុទ្រទៅប្រាប់គាត់នឹងថាសញ្ញានឹងត្រូវទៅលុបចោលប៉ុន្តែដើម្បីឲ្យមានការល្អជាមួយយួនហ្នឹងគាត់ទៅឲ្យអ្នកដែលបច្ចេកទេសនិយាយជាមួយគ្នាដូច្នោះគាត់មិនគោរពសិទ្ធិសញ្ញាក្នុងប៉ារីមិនគោរពទី2រដ្ឋធម្មនុញ្ញគឺគេឲ្យគាត់ហ្នឹងគឺលុបចោលហើយបកណាសៀនុនឹងបានធ្វើសម្បត្តិមួយទៅលោកទួរ៉ាន់រិទ្ធទួរ៉ាន់រិទ្ធនឹងបានទទួលសម្បត្តិខ្ញុំពីអូនុយមកគាត់សេឲ្យខ្ញុំឲ្យឯកសារគាត់ទាំងអស់ដើម្បីគាត់ធ្វើសម្បត្តិផ្ញើទៅអូនុយដើម្បីលុបចោលហើយប៉ុន្តែបានពីនេះមកស្ងាត់ទៅខ្ញុំឃើញសម្បត្តិកូណាសៀនុថាអ្នកឯងទាំងអស់គ្នាលោកហ៊ុនសែនលោកអីហ្នឹងអ្នកធំធំអស់ទៅហើយគឺថាការសិទ្ធិសញ្ញាអីហ្នឹងគេត្រូវឲ្យលោកយើងត្រូវធ្វើអញ្ចឹងដូច្នោះក៏អត់បានធ្វើដល់ résumé ខ្ញុំសូមជំរាបអញ្ចឹងខ្ញុំធ្វើយ៉ាងខ្លីបំផុតទៅ résumé គឺថាវេទនាស្រុកខ្មែរហ្នឹងគឺបានមនុស្សដែលត្រួតត្រាស្រុកខ្មែរហ្នឹងគឺថាមិនមែនជាអ្នកឯកទេសផងគឺថាអញ្ចឹងឲ្យស្រួលគិតនេះគឺថាដល់មែនតើហ្នឹងគាត់មិនមែនជាអ្នកស្រឡាញ់ជាតិទេព្រោះស្រឡាញ់ជាតិហេតុអីក៏គាត់មិនលុបចោលសិទ្ធិសញ្ញាហ្នឹងវាឆាប់សោះតែសិទ្ធិសញ្ញាហ្នឹងគ្មាននរណាធ្វើអីទៅទៀតទេអ្នកខ្លះថាត្រូវទៅឲ្យជំនុំទៅវិញទៅមកទៅទៀតជំនុំគឺជំនុំរួចអស់ហើយគឺថាសិទ្ធិសញ្ញានេះវាល្អបំផុតគ្មាននរណាធ្វើបានដូចហ្នឹងទេរួចយើងគ្រាន់តែលុបចោលតាមដែលសិទ្ធិសញ្ញាហ្នឹងយួនក៏អត់ហ៊ានធ្វើហើយវាតូដែរព្រោះអត់មាននៅក្នុងច្បាប់ហ្នឹងដូច្នោះខ្ញុំប្រាប់ថាបើសិនឯងបងប្អូនចង់ធ្វើអីយ៉ាងម៉េចទៀតត្រូវធ្វើអីដែលគណៈកម្មការយើងបានធ្វើរួចហើយជាងប្រហែលជាង10ឆ្នាំមកហើយខំធ្វើអស់មិនមែននៅសៀមទេប៉ុន្តែយើងអត់មានលទ្ធភាពពីព្រោះការសម្រេចគឺថាមកពីលោកហ៊ុនសែនអត់ជំនាញបាទខ្ញុំសូមទៅធ្វើប៉ុណ្្នឹងនេះដើម្បីធ្វើមានការអីទៀតគឺឆ្លើយនឹងតទៅទៀតជាមួយបងប្អូនយើងសូមអរគុណបាទសូមអរគុណលោកសៀនពេជ្រសែនដែលបានធ្វើអត្ថបទនៅលើផែនទីខ្មែរអំពីទិដ្ឋភាពផែនទីសមុទ្រយើងគាត់តែសេចក្តីសង្ខេបទៅថាយើងសពថ្ងៃនេះដែលមានខែកំពង់សោមក៏ប៉ុន្តែយើងចេញមកឡាអូតូម៉ែមកទីសមុទ្រចុះឡើងគឺត្រូវសុំច្បាប់យួនត្រូវសុំច្បាប់សៀមព្រោះដោយសារកោះត្រល់ហ្នឹងយើងឲ្យទៅយួនដូច្នេះគេហៅថាអាផ្លាតូតំបន់ទឹកហ្នឹងវាគ្របមកលើមុខសមុទ្រយើងទឹកជ្រៅហ្នឹងដូច្នេះលទ្ធផលនៃការឲ្យកោះត្រល់ទៅយួនយើងនឹងអត់មានផ្លូវចេញទៅសមុទ្រទឹកជ្រៅដឹកនាំទំនិញចេញចូលការនេះត្រូវសុំច្បាប់គេជំចប់។